ថ្ងៃនេះបើកភ្នែកឡើងនិយាយពីថាអាកាសធាតុត្រជាក់ខ្យល់បរិសុទ្ធល្អមែនទែននៅស្រុកកំណើតព្រលឹមឡើងម៉ោងប្រហែលជា6កន្លះ7ព្រឹកណាបងប្អូននេះព្រឹកនេះគឺមេឃវាបើកភ្នែកឡើងមកវារលឹមអញ្ចឹងទៅធ្វើឲ្យធម្មជាតិពណ៌បៃតងស្រស់ស្អាតនេះគឺទេសភាពខាងក្រោយផ្ទះខ្ញុំហ្នឹងចានិយាយពីថា ធម្មជាតិស្រស់បំព្រងល្អមែនទែនពេលដែលវាត្រូវទឹកភ្លៀងហើយព្រលឹមឡើងបរិយាកាសស្រស់ស្រូបខ្យល់ដង្ហើមគឺនិយាយពីបរិសុទ្ធស្អាតខ្លាំងណាស់អឺធម្មជាតិគឺធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយនៅពេលដែលយើងមានអារម្មណ៍ថាអស់កម្លាំងមានអារម្មណ៍ថាធុញថប់ stress អត់ចាំបាញ់ទៅណាឆ្ងាយទេក្រោយផ្ទះនេះទឹកក៏មានធម្មជាតិស្រស់ស្អាតក៏មាន សំខាន់គឺថានៅក្បែរទឹកហ្នឹងគឺមានព្រីងចាគឺថាព្រីងទុំល្អស្អាតមែនតើអញ្ចឹងថ្ងៃនេះអត់សុកពេកនាំអារម្មណ៍បងប្អូនមកទស្សនាធម្មជាតិស្រស់ត្រកាលនៅខាងក្រោយផ្ទះហាគឺធម្មជាតិស្រស់ត្រកាលហ្នឹងគឺអត់មានអីច្រើនទេគឺមានតែស្មៅមានតែដើមឈើមួយចំនួនមានអឺ អានេះគេហៅដើមទំពូងនៅស្រុកខ្ញុំណាចាពីខ្ញុំនៅក្មេងៗដើមឈើនេះសបោខ្លាំងណាស់បងប្អូនអើយគេកាប់យកទៅធ្វើអស់ដុតស្រួលណាស់ហ្នឹងណាហើយចំណែកអានេះគេហៅដើមសង្កែដើមសង្កែឥឡូវហ្នឹងក៏ចង់ផុតពូជដែរពីដើមឡើយដើមហ្នឹងគឺចាស់ចាស់គាត់យកទៅមូប្រៃហូបអញ្ចឹងណាដើមសង្កែហ្នឹងណាគឺក្លិនក៏ឈ្ងុយហើយបើយកទៅធ្វើអស់ដុតក៏វា OK ដែរដើមសង្កែហ្នឹង វាមានដើមឈើច្រើននៅខាងក្រោយផ្ទះហ្នឹងសុទ្ធតែធម្មជាតិស្រស់ស្អាតណាស់នេះកូនត្នោតចាដោយសារក្រោយផ្ទះខ្ញុំនេះដើមត្នោតមិនចេះតិចដើមទេអញ្ចឹងវាសម្បូរកូនត្នោតចាយ៉ាងកូនត្នោតនេះមិនបាច់រ៉ាយរ៉ាប់ទេបងប្អូនយើងស្គាល់ច្រើនណាស់ចំណែកអានេះគេហៅថាដើមអំពែកគេយកទៅធ្វើបគីគេយកទៅធ្វើមុក់ធ្វើអីហ្នឹងណាបងប្អូនដើមអំពែកហ្នឹងណាចាបន្លាបន្លាផ្លែវាក៏ឆ្ងាញ់ដែរផ្លែអំពែក បងប្អូនយើងជំនាន់មុនមុនគឺស្គាល់ច្រើនណាស់ដើមនេះតែបើក្មេងៗជំនាន់ក្រោយអាចនឹងមិនសូវជាស្គាល់ទេដើមពាក់នឹងនោះហើយវាបន្លាចាតែយើងអាចយកទៅច្នៃបានច្រើនហើយកាលពីនៅពីក្មេងរ៉ៃរាប់កាលពីនៅពីក្មេងវាពីថាចូលចិត្តខ្លាំងណាស់ដើមតគៀបក្តាមនេះឲ្យតែទៅមើលគោម្ដងម្ដងបុកតំបិលទៅគឺថាពេញចិត្តតែម្ដងដើមតគៀបក្តាមអញ្ចឹងនេះគេហៅថាដើមតគៀបក្តាមវាមានរសជាតិជូរអែមជូរអែមណា នៅជាប់នឹងមាត់ទឹកនឹងតែម្ដងបងប្អូនហើយជាប់ជាមួយនឹងដើមព្រីងចាព្រីងទុំពេញដើមតែអត់តបានថតព្រីងឲ្យបងប្អូនមើលទេ។